ខ្ញុំលើកគេនិយាយថានៅប្រទេសបារាំងណាមានរដូវកាល discount ហើយរដូវកាល discount ហ្នឹងណាគឺសុទ្ធតែសម្លៀកបំពាក់ brand brand ថ្លៃថ្លៃដែរពី50រហូតដល់70%ខ្ញុំចង់ដឹង ថាខែណាហើយមួយទៀតបើចង់ទៅទិញទិញនៅកន្លែងណាបើចង់ដឹងស្ដាប់វីដេអូនេះជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំម៉ាដាមវីថ្ងៃនេះខ្ញុំនឹងចែករំលែកតទៅនឹងរដូវកាល discount នៅប្រទេសបារាំងដែលមានរហូតដល់50រហូតដល់70%ហ៎ រដូវកាល discount នៅប្រទេសបារាំងមានទី1រដូវក្តៅមានពីចុងខែមិថុនារហូតទៅដល់ចុងខែកក្កដាទី2គឺខែរងាចាប់ពីខែមករារហូតដល់ចុងខែកុម្ភៈការបញ្ចុះតម្លៃមានទៅលើ brand ធំធំនិងថ្លៃគួរសមដែរមានចាប់ពី30 50រហូតដល់70%នៅថ្ងៃបញ្ចប់ចង់ដឹងអត់ថាកន្លែងដែលត្រូវទិញនៅណាទី1 Galerie Lafayette គឺស្ថិតនៅក្នុងកណ្ដាលទីក្រុងប៉ារីសតែម្ដងនៅក្នុងនោះ brand ជាច្រើនដែលចម្រុះគ្នាមានតាំងពី brand តូចរហូតដល់ brand ដែលល្បីៗហើយនិង brand ដែល luxury 2គឺ La Vallée Village និង Europe Center នៅទីនោះគឺយើងចេញពីទីក្រុងប៉ារីសយើងជិះរថភ្លើងក្រោមដីប្រហែលជា1ម៉ោងនៅទីនោះគឺមានហាងលក់ទំនិញជាច្រើន brand brand ជាច្រើនដែលល្បីហើយបងប្អូនអាចមើលអីវ៉ាន់តាក់ទងនឹងអីវ៉ាន់ថ្មីឬក៏អីវ៉ាន់ outlet ហើយមានការ discount គឺច្រើនច្រើនមែនតែនតែម្ដងទី3 Rue de Rivoli នៅទីនោះគឺស្ថិតនៅក្នុងកណ្ដាលទីក្រុងប៉ារីសដូចគ្នា ហើយក៏មាន brand ដែលល្បីៗសម្រាប់ឲ្យបងប្អូនចូលទៅទិញមានការ discount ជាច្រើនដូចគ្នាបើសិនជាបងប្អូនពេញចិត្តវីដេអូមួយនេះបងប្អូនសូម share ហើយនិង like ផងណានាងខ្ញុំនឹង share link កន្លែងដែលបងប្អូនត្រូវទិញអីវ៉ាន់ដើម្បីឲ្យបងប្អូនងាយស្រួលក្នុងការស្វែងរកអរគុណជម្រាបលា។